ឃើញមីកតាំងគេផ្ទុះខ្លាំងពេកមួយរយៈហ្នឹងថ្ងៃនេះហ៎មកឆាមីកតាំងមកផ្ទះអូបអូសាតូខូកណាត់ប្តីបងប្អូន អើយអោអីធ្វើអីមិនចេញទេបងប្អូនអើយព្រោះឯតាពីរនាក់ដល់ពេលអញ្ចឹងធ្វើអីទេប្តីអើយខូកណាត់ញ៉ាំមីកតាំងហ្នឹងទៅចាអឺមហើយមីកតាំងរបស់ខ្ញុំហ៎បងប្អូន តងៀងខុសគេបន្តិចឯងពណ៌ព្រោះខ្ញុំឃើញគេធ្វើឆាមីកតាំងដូចពណ៌តងៀងអឺអឺអត់សូវអត់ពណ៌ខ្មៅដូចខ្ញុំអញ្ចឹងទេណាមែនទេបងប្អូនចាហើយនេះមកពីដោយសារតែខ្ញុំធ្លាប់ធ្វើការនៅកន្លែងនៅអូតែលនោះដល់ពេលអញ្ចឹងខ្ញុំធ្វើរបៀបអញ្ចឹងគឺខ្ញុំធ្វើរបៀបអញ្ចឹងទៅហើយអឺមិនមែនជាអ្នកជំនាញធ្វើម្ហូបអីណាណាទេបងប្អូនគ្រាន់ថាធ្លាប់ធ្វើអាលបែបហ្នឹងគឺខ្ញុំប្រាប់ថាធ្វើបែបហ្នឹងអញ្ចឹងទៅចាំមិនថាបងប្អូនណាចុងភៅណា អ្នកដែលធ្លាប់ធ្វើការចុងភៅនៅនៅអូតែលនៅហាងអីណាបើអ្នកខ្លះណាខ្ញុំនិយាយតែអ្នកខ្លះឯណាបងប្អូនណាមកធ្វើធ្វើម្ហូបនៅផ្ទះសារ៉ូហើយ ដូចជាខ្ញុំនឹងជាដើមធ្លាប់ធ្វើការនៅក្នុងនៅកន្លែងចក្រានអឺនៅហាងណាបងប្អូនតែបើថាមកឲ្យធ្វើម្ហូបនៅផ្ទះហ្នឹងចប់ហើយហ្នឹងហើយហើយដល់ពេលពិធីធ្វើរបស់ខ្ញុំឯងខ្ញុំអត់ដាក់ឆាពងជាមួយនឹងអាកាទៀវហ្នឹងឯងបងប្អូនខ្ញុំឆាកាទៀវគឺឆាជាមួយទឹកស៊ីវខ្មៅ ចាឆាកាទៀវវាហ្នឹងឲ្យឡើងឈ្ងុយចឹងហើយយើងចាប់ផ្ដើមធ្វើទឹកសោសបងប្អូនទឹកទឹកស្រូបហ្នឹងហើយទឹកស្រូបហើយខ្ញុំដាក់ខ្ទឹមតងៀងច្រើនតិចឯងព្រោះខ្ញុំចូលចិត្តខ្ទឹមចឹងខ្ញុំដាក់ខ្ទឹមតងៀងច្រើនចឹងទៅហើយយើងដាក់ឆាវាឲ្យឈ្ងុយចឹងមកចាំយើងដាក់សាច់ចូលហើយសាច់របស់ខ្ញុំខ្ញុំមានពីរមុខមានត្រីនិងមគាបងប្អូនចាត្រីនិងមគាបងប្អូនចង់ថាចង់និយាយថាបងប្អូនមានសាច់អីបងប្អូនដាក់សាច់ហ្នឹងទៅនៅតាមចំណង់ចំណូលចិត្តបងប្អូននៅថានៅផ្ទះមានអីយើងដាក់អាហ្នឹងទៅបងប្អូនអើយចាហើយខ្ញុំដាក់ស្រាស្រាសម្រាប់កាត់កាត់ជាតិឆ្អាបបងប្អូនចាស្រាធ្វើម្ហូបកាត់ជាតិឆ្អាបហ្នឹងយើងដាក់វាមកច្រូចមកហើយខ្ញុំឆាដាក់អឺដើមខាណាហើយនឹងការ៉ុតបងប្អូនការ៉ុតហ្នឹងហើយនឹងដើមខាណាហ្នឹងខ្ញុំអត់បានដាក់សោសទេដល់ពេលអញ្ចឹងខ្ញុំយកមកដាក់ឆាវាជាមួយហ្នឹងខ្ញុំដាក់ឥឡូវពីឥឡូវទៅតែម្ដងដើម្បីឲ្យវាឆ្អិនណាព្រោះបន្លែហ្នឹងវារឹងដែរហើយទឹកសោសនេះខ្ញុំធ្វើអឺមានអីទេគ្រឿងរបស់វាបងប្អូនយើងមានអាទឹកត្រីទឹកត្រីប្រេងខ្យងទឹកស៊ីអ៊ូអំបិលម្រេចហើយនឹងអឺអីគេម្សៅស៊ុបបងប្អូនហើយបងប្អូនហូបប៊ីចេងបងប្អូនដាក់ប៊ីចេងទៅចាហើយយើងដាក់ចឹងមកដើម្បីអឺចំអិនអាបាគាហ្នឹងឲ្យឆ្អិនហើយអឺចាំយើងភ្លក់មើលបងប្អូនប្រៃផ្អែមអីតាមចំណងចំណូលចិត្តបងប្អូនណាអាហ្នឹងគ្រួយយើងយកទៅរៀងដិតតិចទៅព្រោះយើងយកទៅស្រូបនឹងអានោះអាកាទៀវចាហើយដាក់ចឹងមកអឺពេលពេលអាសាច់នឹងឆ្អិនហើយយើងដាក់បន្លែស្លឹកនឹងចូលចាស្លឹកហ្នឹងអឺស្លឹកអីគេស្លឹកខាណាចាដាក់ចូលឆាទៅឆាមកមកត្រឡប់ចឹងទៅបងប្អូនបើបងប្អូនប្រើត្រីកុំសូវឆាគោវាខ្លាំងពេកបងប្អូនណាព្រោះអីខ្លាចបែកសាច់ត្រីអញ្ចឹងយើងគោតែមកតិចតិចចឹងចឹងមកហើយមើលទៅឆ្អិនហើយយើងដាក់ថែមម្សៅមីបងប្អូនអាម្សៅមីហ្នឹងខ្ញុំកូរមួយទឹកហ្នឹងយើងដាក់ជ្រូចវាទៅលើមកដើម្បីប្រខាប់ជាតិអឺទៀតជាតិទឹកឆាហ្នឹងស្រូបដើម្បីយើងស្រូបមួយកាទៀវបងប្អូនយើងដាក់វាឲ្យឲ្យវាឡើងខាប់ចាពេលឡើងខាប់ហើយចាំយើងស្រូចពងចូលហ្នឹងហើយហើយខ្ញុំដាក់ស្រូចពងពីក្រោយអញ្ចឹងទៅហើយស្រូចពងពេលស្រូចពងហ្នឹងបងប្អូនកុំកុំគោកុំគោខ្លាំងពេកគ្រាន់តែមកញុមមកញុមអញ្ចឹងបានហើយបើគោខ្លាំងវាទៅបែកទៅជាអាទឹកសហ្នឹងទៅជាសបងប្អូនទៅជាសឡើងវល់ពេញហ្នឹងអញ្ចឹងទៅហើយយើងដាក់ថែមតិចមកពេលល្ងដើម្បីឲ្យមានជាតិឈ្ងុយណាបងប្អូនព្រោះអាហ្នឹងជាម្ហូបឯគេម្ហូបចិនអញ្ចឹងហ៎ហ្នឹងហើយហើយយើងដាក់ចឹងមកដាក់ដាក់ស្លឹកខ្ទឹមមកហើយហើយហ្នឹងហ៎ហើយយើងស្រូបវាពីលើចឹងមកណែបងប្អូនមើលឃើញទេតំណងអត់នេះញ៉ាំទៅប្តីអើយគ្រប់កណើតមិនបាច់ចាំទៅឯណាហោះហើរទៅណាទេយើងញ៉ាំតាហ្នឹងទៅបានហើយព្រោះខួបវាមានរាល់តែឆ្នាំហ្នឹងចាំបាច់ទៅស្អីធំដុំអីណោះលុយច្រើនអីទេមែនទេបងបងប្អូនចាអញ្ចឹងយើងធ្វើតែប៉ុណ្ណឹងមកនេះឃើញអត់បានមួយចានឡើងពេញអញ្ចឹងមិនថាអឺឆាមីកតាំងរបស់ខ្ញុំពណ៌វាអញ្ចឹងវាខុសគេបងប្អូនចាវាទៅខុសគេបន្តិចព្រោះខ្ញុំខ្ញុំធ្លាប់ធ្វើពី ធ្លាប់រៀនពីពីចុងភៅមករបៀបម៉េចខ្ញុំធ្វើអញ្ចឹងទៅចាហើយរបស់ខ្ញុំនេះអត់តាន់រួចរាល់ទេបងប្អូនព្រោះអីវាមិនតាន់បានហោះកុហលកាហាយចាហ្នឹងហើយមិនតាន់បានកុហលកាហាយចាព្រោះអាហ្នឹងបើយើងបានញ៉ាំជាមួយម្ទេសជ្រក់ហ៎បងប្អូនជាតិណាស់អាហ្នឹងត្រូវជាមួយនឹងម្ទេសជ្រក់ឲ្យខ្ញុំអត់មានម្ទេសជ្រក់ខ្ញុំដាក់ម្ទេសឆាចាហើយអាម្ទេសឆាហ្នឹងហឹរមិនតាន់ត្រូវកំណត់ទេថែមអាទឹកម្ទេសស៊ីឈួន។